កំឡុងប៉ូលីសហុងកុងបានប្រតិបត្តិការរុះរើរបាំងផ្លូវនានានិងទីតាំងជំរំតង់ដ៏សំខាន់របស់ក្រុមបាតកោគ្រប់គ្រងលទ្ធិប្រជាធិបតេយ្យនៅកណ្ដាលក្រុងហុងកុងទន្ទឹមនេះកម្លាំងប៉ូលីសថែមទាំងចាប់ខ្លួនក្រុមបាតកោនៅសេសសល់ចំនួនជាង 200នាក់ម្យ៉ាងទៀតប៉ុលបាតការអះអាងថានៅមិនសិនមិញដែលដឹកនាំដោយកម្លាំងប៉ូលីសជាច្រើនរយនាក់នៅតាមសង្កាត់ពាណិជ្ជកម្មនានាក្បែរទីស្នាក់ការរបស់រដ្ឋាភិបាលហុងកុងបានប
ក្រុមប៉ាតកោបានចាប់ផ្ដើមរុយកែសប្រាំពីរបន្ទាប់ពីប្រទេសអង់គ្លេសគ្រប់គ្រងអរិយៈពេលម៉រយហាសិបឆ្នាំគួររំលឹកឡើងវិញថាក្រុមប៉ាតកោដែលសុទ្ធសឹងជាសិស្សនិស្សិតក៏ព្រមទាំងយុវៈពលករហុងកុងបានទាមទារឲ្យមានការរៀបចំបោះឆ្នោតជាសកលដ៏ពិតប្រាកដមួយនិងបានប្រឆាំងជំទាស់នឹងអាញាធិបតេយ្យកាំងដែលចង់ជ្រើសរើសដោយខ្លួនឯងនៅបេក្ខជនតែពីរឬបីនាក់សម្រាប់តួនាទីជាប្រមុខដឹកនាំហុងកុង ក៏ប៉ុន្តែរហូតមកអាញាធិបតេយ្យពុំបានធ្វើសម្បទានអ្វីបន្តឡើយចំពោះការទាមទាររបស់ក្រុមប៉ាតកោដើម្បីលទ្ធិប្រជាធិបតេយ្យហុងកុងរីឯក្រុមប៉ាតកោនិស្សិតវិញបានសន្យាថាពួកគេនឹងបន្តការប្រយុទ្ធតស៊ូតទៅទៀតតែក្រុមរូបភាពផ្សេងចលនាគមតរិទ្ធិប្រជាធិបតេយ្យនៅមិនទាន់ចប់ទេ នេះជាការអះអាងរបស់អ្នកស្រីតំណាងរាស្ត្រកាលពីយប់ម្សិលមិញប្រាប់ដល់ទីភ្នាក់ងារព័ត៌មានបារាំង AFP ដោយថ្លែងបន្ថែមទៀតថាពួកប៉ាតកោនឹងវិលមកវិញពីព្រោះការភ្ញាក់រលឹកម្នាក់សេកានយោបាយរបស់ក្រុមយុវវ័យមិនងាយសាបសូន្យឡើយហើយការប្រយុទ្ធតស៊ូរបស់ពួកគេនៅតែបន្តជានិច្ចក្រុមប៉ាតកោមួយចំនួនទៀត มันบ้านเนี่ยบังหลายในกำแพงจูจอดระบอกเกในไทยศกนี้ในจมพัวมกปราจัยในปาตกรรมเตรียมตีปาตกรรมได้บ้านตัวกากรมตรอย่างไกลเลยมีสำนักประชาชนในฮ่องกงแต่ตีบมพอดเตอร์ประชาชนเตียงอ้อได้บักเตียงกำลังกายหนึ่งกำลังจิตบ้านบังคอมจัดดอกลวนเวิลตลอดเตอร์เตียงเรียงเรียงกลุ่นวิ่งในเป็นนี้